កំបាំងថារសាសម្រស់នាងខ្ញុំប្រើផលិតផលឡេថារសាសម្រស់ជាឈុតរបស់ Mary ដើម្បីការពារកម្ដៅថ្ងៃនិងធូលីដីមកបាត់ខ្លាញ់នៅលើផ្ទៃមុខនាងខ្ញុំប្រើ Extra Gentle Cleansing Foam Mary បន្ទាប់មកប្រើ Soft Tanna Lotion Mary ដើម្បីកម្ចាត់មេរោគនិងថែរក្សាកោសិកាស្បែកប្រើប្រេងធានា Mary ការពារកម្ដៅថ្ងៃដើម្បីស្បែកមុខស្រស់ថ្លាមុនចូលគេងនាងខ្ញុំលាបមុខនឹង Extra Gentle Cleansing Foam រួចប្រើ Soft Tanna ហើយលាប Night Moisture Cream ញីលើស្បែកមុខថ្នមថ្នមដើម្បីស្បែកមុខភ្លឺថ្លារលោងស្អាតខៃទុនតឹងណែនដោយធម្មជាតិ Mary ជាទីពេញចិត្ត